So what is Git? So Git គឺជា version control and then យើងប្រើវាដើម្បី keep track of code version របស់យើង So ខ្ញុំនឹង show example អ្នកនរគ្នាមួយ So ឥឡូវដូចនេះយើងកំពុង say code អញ្ចឹង and then ឥឡូវឧទាហរណ៍ខ្ញុំ change something ទៅក្នុងហ្នឹងខ្ញុំ change ទៅ hello world ឬក៏កន្លែងនេះខ្ញុំ change អីចឹងទៅ So អញ្ចឹងឥឡូវឧទាហរណ៍ខ្ញុំបិទ file ហ្នឹងឬក៏ខ្ញុំបើក file ហ្នឹងវិញ and then យើងធ្វើមិនដឹងថាយើងបាន change អីខ្លះមិនខ្ញុំ change អីខ្លះ យើងអាច keep track history version ហ្នឹងបានទេត្រូវហ៎ So អញ្ចឹងយើងអត់ដឹងថាយើង change អីទេអានេះដោយសារបើយើងនៅ type ហ្នឹងស្រាប់យើងទៅបិទមិនយើងអាច control set បានណាប៉ុន្តែឥឡូវឧទាហរណ៍ខ្ញុំបិទ tab បិទអីយើងអាច control set and then យើងអត់ដឹងថាយើង change អីខ្លះទេ So អញ្ចឹងជាមួយ Git យើងអាចដឹងថាយើងបាន change អីខ្លះដោយសារវា keep history keep a change របស់យើងកំពុងធ្វើឥឡូវចាំមើលលើខ្ញុំបង្ហាញអ្នកនរគ្នា example នៅពេលដែលខ្ញុំធ្វើមួយ Git វិញណា So អញ្ចឹងឥឡូវហ្នឹងគឺខ្ញុំ init Git នៅក្នុង project នេះហើយ So ឥឡូវឧទាហរណ៍ខ្ញុំ change អីចឹងខ្ញុំដាក់ថា change កែនៅក្នុងនេះអីចឹងទៅ and then បន្ទាប់មកខ្ញុំលុបអីទៅនេះចឹងទៅ So អញ្ចឹងអ្នកនរគ្នាឃើញអាលេខ1នៅខាងនេះនៅក្នុង VS Code ដែរចាំវាមានប្រាប់ខ្ញុំថា okay there's one file change and then យើងអាច click លើហ្នឹងហើយបន្ទាប់មកយើងចុចលើហ្នឹងមកឃើញណាឃើញវាប្រាប់អាកន្លែងបៃតងនេះមានន័យថាកន្លែងយើង change ហើយកន្លែងផ្សេងទៀតយើងអាចបាន change ទេ So អញ្ចឹងគឺវាងាយស្រួលមែនតើក្នុងការ keep track version file របស់យើងបាន change អីខ្លះ So អញ្ចឹងវា so that's the use of Git So យើងគឺប្រើវាដើម្បីអញ្ចឹងដើម្បី keep track of change keep history So ខ្ញុំក៏អាចមើល history ដែលខ្ញុំធ្វើពីមុនបានដែរឧទាហរណ៍ខ្ញុំ run git log អីចឹងទៅវាប្រាប់ខ្ញុំថា okay history ពីមុនរបស់ខ្ញុំអីគេខ្ញុំអាច roll back ទៅ history ហ្នឹងបាន So this is what Git do and also នៅពេលដែលអ្នកនរ collaborate ជាមួយ developer ផ្សេងអ្នក send code ឲ្យគ្នាមើលយើង collaborate អីចឹងណាដល់ពេលអ្នកនរ send ឲ្យគេមើលក៏គេឃើញលក្ខណៈចេះដែរអ្នកគេឃើញថាអូខេអ្នកនរបាន change អា pattern នេះអញ្ចឹងគេងាយស្រួលក្នុងការ review ក្នុង review code របស់អ្នកនរគ្នា So yeah So Git is important. Alright, that's what is Git and alright